ថ្ងៃនេះថ្ងៃប្រហោះថ្ងៃប្រហោះទី12ខែមីនាឆ្នាំ2020ណានេះគឺជាទិដ្ឋភាពនៅក្នុងសាលាបឋមសិក្សាមុខនេះនៅក្នុងភូមិតំបងសេះសង្កាត់កូចោក្រុងសៀមរាបខេត្តសៀមរាបណាសាលានេះគឺជាសាលាមួយដែលមានសិស្សច្រើនតែបន្ទាប់ពីសាលាវត្តបូមកគឺសាលាមុខនេះហ្នឹងឯងគឺជាសាលាមួយដែលធំបន្ទាប់ពីវត្តបូគឺមុខនេះហើយក៏ចំនួនសិស្សច្រើនជាងគេដែរនៅពេលនេះដោយសារតែថ្ងៃបើនេះដោយសារតែអត់មានសិស្សរៀនដោយសារតាមបន្ទប់អគារទាំងអស់គឺបិទវាបាទគឺបិទវាអត់មានសិស្សរៀនទេបាទថ្ងៃនេះខ្ញុំបានសំណាងមកយាមជាគ្រូបរៀននៅក្នុងសាលានេះដែរគឺបានមកយាមទៅវិញយាមគឺខ្ញុំមកយាមជាសាលាមួយស្ថិតនៅក្នុងខេត្តសៀមរាបបានដែលមានអគារសរុប1 2 3 4 5 6 7 8 8អគារហើយនឹងអគារកុំព្យូទ័រមួយទៀត9អគារហើយនឹងអគារដែលធ្វើថ្មីនេះមួយទៀត10អគារបាទសិស្សសរុបនៅក្នុងសាលាជិត4000នាក់បាទជិត4000នាក់សិស្សសរុបនៅក្នុងសាលាមុខនេះបាទសិស្សសរុបជិត4000នាក់បាទហើយគ្រូបង្រៀននោះគឺចូលផ្ទង100នាក់ជិត100តាមតន្ន័យឆ្នាំថ្មីនេះគឺជិត100នាក់ទាំងគ្រូចាស់ហើយនិងគ្រូដែលបដូរមកបង្រៀនផ្លាស់ទីកន្លែងសាលារៀននោះគឺចូលមកថ្មីនោះគឺសរុបទៅជិត100នាក់បាទរបបជាអគារម្ដងទៀតអគារចាប់ពីត្រឹមអគារអាគារអា1 B 2បានមកអា1 2 3 44 5 6 7 8បាទ9 10ណាគីកុំព្យូទ័របាទនេះគឺជាស្ថានភាពជាក់ស្ដែងនៅក្នុងសាលាមុខនេះហើយក្នុងសាលានោះក៏មានទីលានបាល់ទាត់សម្រាប់សិស្សានុសិស្សនៅហាត់កីឡាបាល់ទាត់ក៏ដូចជាគ្រប់គ្រងនៅវិស័យកីឡាបាល់ទាត់ហើយក៏មានទីលានបាល់ទះសម្រាប់ឲ្យកូនសិស្សលេងបាល់ទះហើយក៏មានទីលានបាល់បោះសម្រាប់ឲ្យសិស្សានុសិស្សលេងបាល់បោះប៉ុន្តែបាល់បោះវារៀងទ្រុឌទ្រោមបន្តិចដោយសារទីលានអត់ទាន់បានធ្វើថ្មីវាចាស់យូរហើយបាទហើយនៅក្នុងនេះគឺមាននៅថ្ងៃនេះគឺអត់មាននរណាម្នាក់មកទេបាទមានតែប្អូនគ្រូសិស្សនៅក្នុងសាលាមុខនេះទេបាទ
បងប្អូនគ្រូសិស្សចំនួន37បាទនិតភរិយកាត់កំពុងតែស្រោចការស្រោចតាមឈើអីចឹងណាបាទដោយសារជំងឺ COVID COVID-19 ឬក៏ Corona អាវីរុសនេះផ្នែកជំងឺឆ្លងហើយសូមបន្តដំណើរទៅមុខទៀតដើម្បីមើលរែអបានតណាទេគ្រូយាមថ្ងៃនេះបាទបាត់ទ្វារដោយសារជំងឺកូវីដ -19បានបិទអស់រយៈពេល4ថ្ងៃហើយបាទចាប់ពីថ្ងៃទី9 10 11 12បាទហ្នឹងថ្ងៃទី12ថ្ងៃប្រហើសបាទថ្ងៃប្រហើសឆ្នាំ2020បាទថ្ងៃទី12ថ្ងៃប្រហើសទី12ខែមីនាឆ្នាំ2020បាទនេះដោយសារអីដោយសារមានជំងឺ COVID-19 COVID-19 បាទហើយបន្ទប់នេះបងអូនគ្រូសិស្សក៏ដេកស្នាក់នៅរៀនសូត្រឆ្នាំទី2និងឆ្នាំទី1បាទហើយនេះសុទ្ធសឹងតែជាអាគារនៅក្នុងសាលានៅក្នុងបរិវេណសាលាមុខនេះហើយចំណាននេះគឺគឺជាមតីបាទជាសាលាមតីសាលាមតីសិក្សាមុខនេះរកាត់គូចោបាទបាទបាទ
សាលានេះគឺកាលពីឆ្នាំកាលពីនេះអំណោយកាលពីឆ្នាំ1998បាទអំណោយនេះគឺ UNICEF ស៊ីដាសហគមន៍បាទជំនួយគឺ13,000ដុល្លារអាដាមធៀបបាញ់បាទមេវិជាការកងទ័ពខ្មែរនោះគឺចំនួន4,250ដុល្លារសហគមន៍3,150ដុល្លារសរុប20,000បាទអាគារ5បន្ទប់មួយខ្នង5បន្ទប់កសាងនៅឆ្នាំ1998បាទមិនងាយបានថតទេទៅថ្ងៃនេះឯងដែលបានថតខ្ញុំរៀនតាំងពីខ្ញុំនៅតូចតូចឡាអាគារហ្នឹងគឺខ្ញុំរៀនកលស្នាក់ទី5អាគារមតីសិក្សាហ្នឹងពីមុនអត់ទាំងដាក់មតីទេគឺដាក់ស្នាក់ទី5ទីអីប្រហែលដែរគាត់ប្រវត្តិសាលាមុខនេះគាត់ថាអាគារបាក់នៅឆ្នាំ98ហ្នឹងឯងឆ្នាំ98នៅ1998ហ្នឹងគឺអាគារដែលគេចាស់គេឈើហ្នឹងគឺបាក់សាគេឈើហ្នឹងបាក់បាក់នេះកូនហើយបាក់ខ្យល់ព្យុះនៅឆ្នាំនោះគឺមានខ្យល់ខ្លាំងបន្ទាប់មកទៀតគឺធ្វើឲ្យអាគារហ្នឹងវារបើកក្បឿងជាជាងអាគារហ្នឹងវារសាត់បាត់បាយហើយថ្ងៃនោះខ្ញុំចាំមិនផ្លេចទេគឺថ្ងៃអាទិត្យថ្ងៃអាទិត្យខ្ញុំផ្ទះនៅជិតសាលាខ្ញុំមកលេងកាត់បាល់ជាមួយមិត្តភ័ក្តិការរៀនថ្នាក់ទី4ហើយនៅខ្ញុំរៀននៅថ្នាក់ទី4បាទអ្នកគ្រូរបស់ខ្ញុំឈ្មោះអ្នកគ្រូសុនសឿនកាលនោះលោកគ្រូគង់វណ្ណីក៏រៀនថ្នាក់ទី2នៅជិតនឹងដើមខាងមុខអគារនោះមានដើមដុនកាយមានដើមពភ្លាដើមពភ្លាទៅដុនកាយធំដែរនៅមុខនោះមុខជាប់នឹងអគារបាទជាប់ចម្ការអគារនោះគឺមានដើមឈើនឹងហើយអគារនឹងកាលខ្ចប់ខ្ជុះខ្ចល់អីនោះគឺអត់បានដួលរលំបាក់ទាំងស្រុងទេគ្រាន់តែវាហោះបឿងហើយជាងមកខាងមកខាងហើយវាហោះតែពួកខ្ញុំនឹងគឺរត់ឡើងលេងបាល់បដាឃើញខ្យល់ទៅរត់កិច្ចហ្នឹងដើម្បីកុំឲ្យប៉ះក្បឿងប៉ះអីហ្នឹងហើយក្រាបរត់មកក្រាបនំបលាយនំបលាយខាងអាឯផ្លូវចូលសាលាហ្នឹងពីមុនបលាយឥឡូវគេដាក់លូប្រព័ន្ធទឹករំដោះទឹកហូរអស់ហើយគេលុបបន្លាយហ្នឹងគេដាក់ប្រព័ន្ធទឹកហូរអស់លូប្រព័ន្ធទឹកហូរបាទអានៅឆ្នាំ98ហ្នឹងគឺខ្ញុំបាទសំណាងណាបានផ្លាស់ប្ដូរសាលាដែលបាក់ហ្នឹងគឺមករៀនសាលានៅខាងត្បូងពីមុនសាលាមុខនេះហ្នឹងគឺចង់និយាយថាសាលាមុខនេះហ្នឹងគឺមិនមែនសាលាសប្តាហ៍ថ្ងៃស្អាតបែបនេះទេសាលានោះអាគារឈើបាទអាគារឈើហើយមាន4អាគារបាទមាន4អាគារមាន4អាគារអាគារឈើ
ព្រោះអាគីឲ្យបែរមុខទៅផ្លូវទាំង4អាគីអត់មានបែរទៅណាទេគឺបែរមុខទៅផ្លូវផ្លូវដែលគេធ្វើដំណើរមុខសាលាហ្នឹងគឺអាគីឈើទាំង4ហ្នឹងគឺបែរមុខទៅផ្លូវបាទហើយមានអណ្ដូងលូសម្រាប់ឲ្យកូនសិស្សដងស្រោចដំណាំហើយការគ្រប់ទងជាតិអត់មានគ្រប់ទងជាតិនៅអាគីនេះទេនៅអាគីខាងអាគីថ្មីនេះទេគឺគ្រប់ទងជាតិនៅខាងសាលាកូស្មូគឺសពបច្ចុប្បន្ននេះគេដាក់ថាសាលាហ៊ុនសែនសៀមរាបហ្នឹងពីមុនកូនសិស្សសាលាមុខនេះគឺគ្រប់ទងជាតិនៅខាងនោះដោយសារអីដោយសារទីនោះគឺជាកន្លែងដែលរៀបចំបានស្អាតជាងខាងអាគារបច្ចុប្បន្ននេះខាងមុខនេះបច្ចុប្បន្ននេះដោយសារអីដោយសារទីនោះមានទីលានវាលអីសម្រាប់សិស្សឈរបានព្រោះសាលានេះដើមឡើយពីមុននៅមុខអង្គរទេសាលាមុខនេះនេះបាននៅឆ្នាំ91បានគេដូរសាលាមកនៅសាលាមុខនេះបច្ចុប្បន្នហ្នឹងហើយបច្ចុប្បន្នសាលាមុខនេះមានតែមួយខាងទេអត់មានពីរសងខាងដោយការពីអតីតកាលទៅទេកាលពីឆ្នាំ91មកដល់ឆ្នាំ98សាលាមុខនេះមានសងខាងបាទមានចង់និយាយថានៅខាងត្បូងផ្លូវមានពីរអគារនៅខាងជើងផ្លូវមានពីរអគារឈើទាំងពីរបាទដល់ពេលខ្យល់បាក់ខ្យល់ខ្យល់ព្យុះមកប៉ះអគារហ្នឹងក៏រើពីខាងអាគារខាងជើងផ្លូវហ្នឹងបាទហើយអង្គការមួយចំនួនបានឧបត្ថម្ភជួយសាងសង់សាលាថ្មីបាទនេះសាលានេះគឺសាលាដែលថ្មីសម្រាប់ដែលឆ្នាំដែលបាក់អាគារហ្នឹងគឺសាលាមត្តេយ្យសិក្សាមិញរួចនេះអាគារនេះមួយទៀតបាទនេះមួយទៀតបាទនេះបាទនេះគេដាក់ថា My the and it of uncleបាទលួយដោយអង្គការ Lion បាទ Lion Group បាទThe World បាទមើលទៅin ឆ្នាំនៅអំណោយនេះនៅឆ្នាំ1999 Biden ណាណាកូយ៉ាហ្នឹងមានន័យថាអំណោយរបស់លោកណាកូយ៉ាណាកាអែនណាកូយ៉ាសាកាអេអូไลអុនមានក្រុមណាកូយ៉ាជប៉ុនfrom the Lion Group International Foundation បាទអរគុណជាច្រើនសម្រាប់អង្គការ Lion Group បានជួយដល់សាលាមុខនេះនៅក្នុងខេត្តសៀមរាបកាត់គូចកក្រុងសៀមរាបខេត្តសៀមរាបនេះក៏ជាអគារមួយនៅក្នុងសម័យដែលខ្ញុំបានរៀនដែរបាទបាទប៉ុន្តែកាលដែលខ្ញុំរៀនគឺអត់បានរៀនអាគារនេះទេ
បើទៅពីអាគីថ្នាក់មតីមកគីថ្នាក់មតីនេះពីមុនអត់ចង់និយាយថាពីមុនដែលខ្ញុំចាំមិនច្បាស់គឺដាក់ថ្នាក់ទី5លោកគ្រូគង់វណ្ណីដែលខ្ញុំរៀនជាមួយគាត់ហ្នឹងបាទខ្ញុំរៀនជាមួយគាត់ហ្នឹងគឺខ្ញុំរៀនបន្ទប់ហ្នឹងកដាលហ្នឹងឯងកន្លែងកៅអីហ្នឹងឯងបាទបន្ទាប់មកទៀតអាខាងនេះនឹងដាក់ទី1អទី2ទីអីហ្នឹងឯងទី1ទី2ហ្នឹងឯងខ្ញុំចាំមិនច្បាស់ដែរគាត់ហ្នឹងត្រង់ទី1ទី2ហ្នឹងឯងពួកគាត់ហ្នឹងគ្រូតិចទេគ្រូនៅសាលាមុខនេះ4 10នាក់បាទហើយមានអាគារនេះមួយអាគារមតីមិញមួយអន2អាគារហើយបន្ទាប់មកទៀតបាទអាគារនេះអាយុកាលបណ្វាគឺយូរហើយតាំងពីខ្ញុំរៀននៅតូចតូចឥឡូវអាយុរបស់ខ្ញុំវាចូល30ឆ្នាំជាងហើយបាទនេះអាគារដែលខ្ញុំរៀនកាលរកទី6បាទបន្ទាប់ពីអាគារណាបន្ទាប់ពីអាគារមតីមកចូលអាគារថ្នាក់ទី1ទី2ហ្នឹងហើយបាទមិនដឹងជាទី2មិនដឹងជាទី1មិនដឹងតែគង់ដល់ទី2ទី3បាទខាងនេះបានទី6ហើយទី6លាយជាមួយទីទី3ខ្លះទៅបាទខ្ញុំចាំច្បាស់ខ្ញុំចាំតែថ្នាក់ខ្ញុំនេះថ្នាក់ខ្ញុំហ่ะចំតែថ្នាក់ឯងថ្នាក់ខ្ញុំបាទនេះថ្នាក់រៀនខ្ញុំថ្នាក់ទី6កកាលឆ្នាំ1999បាទគឺជាអាគារដែលសប្បុរសជនអានណាអ្នកសូមឲ្យកុមារាកុមារីអង្គអង្គូប្រកបដោយបញ្ញាវៀងវៃបាទបាទវៀងវៃនៅក្នុងសាលានេះឲ្យคลายទៅជាសម្បត្តិនៃធម្មជាតិនិងសម្បត្តិនៃពិភពលោកបាទអត្តន័យនេះគឺប្រកបដោយជាជ្រៅណាស់ណាប្រវត្តិវិភាគសូមអានម្ដងទៀតដើម្បីឲ្យបាទបងប្អូនបានស្ដាប់សូមឲ្យកុមារាកុមារីអង្គូប្រកបដោយបញ្ញាវៀងវៃនៅក្នុងសាលានេះឲ្យคลายទៅជាសម្បត្តិនៃជាតិបានសម្បត្តិនៃជាតិនិងសម្បត្តិនៃពិភពលោកបានអស្ចារ្យណាស់សម្បត្តិនៃជាតិបានន័យថាកុមារគឺคลายទៅជាមនុស្សវៀងវៃចំណេះចេះដឹងច្រើនដើម្បីជួយដល់ជាតិហើយនឹងសម្បត្តិនៃពិភពលោកមានន័យថាមនុស្សយើងដែលបានរៀនចេះដឹងហើយត្រូវតែធ្វើអំពើល្អដល់ពិភពលោកឬក៏ជួយដល់ពិភពលោកមិនបំផ្លាញពិភពលោកណាប្រកបដោយសម្បត្តិល្អចរិយាសម្បត្តិណាគំនិតឆ្លាតវៃបានទាំងអំណោយទាំងទឹកចិត្តទាំងសប្បុរសជនបានអគារសាលានេះបានឧបត្ថម្ភក្នុងឆ្នាំ1999ដោយសមាគមណាគូយ៉ាបានណាគូយ៉ាណាកានិងណាគូយ៉ាសាកាអេឡៃអុនជប៉ុនដោយបានគ្រប់គ្រងដោយសប្បុរសជនដ៏ធំធេងពីសហគមន៍Lion អន្តរជាតិ Lion បានអានេះគឺជាភាសាខ្មែរដែលខ្ញុំថតឲ្យមុនបន្តិចហ្នឹងគឺជាភាសាអង់គ្លេសបាទគឺអាគារ2នេះគឺឧបត្ថម្ភដោយ Lion គ្រប់ដូចគ្នាបាទអាគារ2នេះរីឯអាគារខាងនោះសម្រាប់ជនជាតិជប៉ុន
UNICEF ជាមួយអាដាមទៀបបាញ់និងសហគមន៍បាទអាគីមន្តីមិញបាទនេះគឺប្រវត្តិនៃការសាងសង់អាគីហើយអ្នកដែលសាងសង់អ្នកដែលវិស្វករធ្វើនោះខ្ញុំចាំទៀតខ្ញុំចាំដល់អ្នកធ្វើទៀតដោយសារខ្ញុំរៀននៅនេះអង្គការដែលគេកំពុងធ្វើអាគីនេះខ្ញុំរៀនថ្នាក់ទី5ខ្ញុំចប់ថ្នាក់ទី5ខ្ញុំចូលមករៀនអាគីនេះនេះថ្នាក់ទី6កគឺអ្នកគ្រូឡ້ອຍកំលួនដែលខ្ញុំបានរៀនជុំបាទខ្ញុំបានរៀនជុំគាត់តែបច្ចុប្បន្នដាក់ថ្នាក់ទី4បាទបាទដាក់ទីឡាពីមុនអតីតកាលគឺថ្នាក់ទីបាទទី6កគ្រូឡ້ອຍកអ្នកគ្រូឡ້ອຍកំលួនបាទអ្នកគ្រូឡ້ອຍកំលួនទៅមកទៀតទី6ខលោកគ្រូយុប៊ុនថនលោកគ្រូយុប៊ុនថននឹងគាត់ក៏ជាគ្រូនៅសាលាមុខនីដែរយុប៊ុនថននោះគាត់គឺជាគ្រូនៅសាលាមុខនីដែរគាត់ជាគ្រូប្រុសម្នាក់ដែលកាន់ថ្នាក់ទី6ខបច្ចុប្បន្ននេះគេដូរដាក់ថ្នាក់ទី4កូនិងកូ1បានញ៉ែសោកស្ដាយដែរតែសម្រាប់ប្រឡងឆមនេះទី1ថ្នាក់ទី6ឆ្នាំ2020នេះខែមីនានេះគឺមានជំងឺកូវីដ-19ឥឡូវនេះបិទឈ្មោះអត់បានប្រឡងទេបាទបិទឈ្មោះ15បន្ទប់គឺអត់បានប្រឡងទាំងអស់ដោយសារយករំត្រីគាត់យថាភិបាលគាត់បានប្រកាសនៅក្នុងក្រុងសៀមរាបគឺត្រូវបិទសាលាបន្តសន្នហើយបន្តទៀតអសម្បតទៀតនេះគឺជាឋានៈទី6កោពីអតីតកាលរបស់អ្នកគ្រូយាមសេងគាបាទអ្នកគ្រូយាមសេងគាគាត់បរៀនបន្ទប់នេះឯងបាទបន្ទប់នេះឯងបាទនេះបន្ទប់នេះឯងដែលគាត់បរៀនឋានៈទី4ខបច្ចុប្បន្ននេះ4ខខ1ហ្នឹងជាអតីតកាលនោះគឺឋានៈទី6កបាទអូយសំទោសឋានៈទី6កខ្ញុំចំណានខ្ញុំរៀនមានតែ3ថ្នាក់ទេទី6មាន6កចាប់ពីបន្ទប់កណ្ដាលមកក្រោមផ្លាក Lion Group នោះបាទបន្ទាប់មកទៀតថ្នាក់ទី6ខលោកគ្រូយុប៊ុនថនបន្ទាប់មកទៀតថ្នាក់ទី6កូអ្នកគ្រូយាមសេងគាបាទបច្ចុប្បន្នកាត់ឡើងនាយិការោងហើយអ្នកគ្រូឡ້ອຍកំលួនកាត់ឡើងនាយិការោងសាលាមុខនេះហើយកាត់ឈប់រៀនហើយកាត់ឡើងទៅជាគណៈគ្រប់គ្រងនៃសាលាពីឯបច្ចុប្បន្នលោកគ្រូយុប៊ុនថនគាត់ខ្លាចទៅជាគ្រូម្នាក់នៅក្នុងសាលាវិទ្យាល័យសម្ដេចឪគាត់ពេញរូបមន្តគាត់ឡើងទៅគ្រូមធ្យមគឺគ្រូអនុវិទ្យាល័យសម្ដេចឪនៅក្នុងសាលាវិទ្យាល័យសម្ដេចឪបាទរីឯម្ដុំត្រង់នេះម្ដុំអាគារមួយនេះគឺបាទគឺមានអាគារចាស់ពីដើមបែរមុខទៅផ្លូវបាទបែរមុខទៅផ្លូវគឺអាគារឈើបាទអាគារឈើបែរមុខទៅផ្លូវនេះគឺជាប្រវត្តិអាគារនៃសាលាមុខនេះបាទហើយក៏បញ្ជាក់ថាគ្រូខ្លះគាត់អត់បាននិយាយណែនាំប្រាប់ដល់កូនសិស្សទេពីសាវតានិងប្រវត្តិរបស់សាលាទៅតាមអាគារសាងសង់មួយមួយបាទមាននាយិកាគាត់រំលឹកម្ដងម្កាលដែរដល់គ្រូបាទហើយនេះគឺអាគារថ្មីមួយដែលសាងសង់ក្រោយដែរនេះអាគារនេះសម្រាប់អាគារដែលខ្ញុំរាយរ៉ាប់ប្រាប់ពីមុនហ្នឹងគឺជាអាគារចាស់នេះមើលដំបូលហ្នឹងដឹងហើយដំបូលចាស់បានរហូតបាន3អាគារដែលខ្ញុំរៀនហ្នឹង
បាទនេះគឺអាគារសាងក្រោយទេបាទហើយពីមុនអាគារនៅម្ដុំត្រង់នេះគឺអាគារបែរមុខទៅផ្លូវនេះផ្លូវបាទនេះផ្លូវនៅខាងក្រៅនេះផ្លូវបាទបែរមុខទៅផ្លូវខាងហ្នឹងឯងបាទបែរមុខទៅផ្លូវពីមុនអាគារឈើបាទត្រង់នេះអាគារឈើមួយខ្នងដែរអាគារឈើជញ្ជាំងឈើបាទហើយនេះអាគារដែលគេធ្វើថ្មីក្រោយនេះទៅដបូលគេប្រក់ស្ទីប្រូបាទស្ទីប្រូបាទអំណោយរបស់ណាអ៊ីនក្រូសេលសេលិកខផានេះអំណោយបាទនេះជាអំណោយរបស់លោកដែលនេះសាងសង់សម្រាប់ជនស្វីសឬឬគ្រូគ្រូគាត់និយាយប៉ុន្តែឆ្នាំ2006នេះខ្ញុំមកបានរៀននៅនេះទេឆ្នាំ2006ខ្ញុំរៀននៅវិទ្យាល័យសម្ដេចអៅបាត់ហើយខ្ញុំចប់នៅសាលាមុខនេះនេះឆ្នាំចុងឆ្នាំ2008 2009ឆ្នាំសិក្សា2000ឆ្នាំចុងឆ្នាំ2009គឺខ្ញុំចប់ហើយ2009ខ្ញុំចប់ហើយខ្ញុំចាប់ហើយ2009 2000ឆ្នាំ2009អូសំទោសឆ្នាំ1999នៅឆ្នាំ2000ខ្ញុំចាប់នៅសាលាមុខនេះបាទខ្ញុំចាប់នៅសាលាបឋមសិក្សាមុខនេះទៅមកចូលទៅអនុវិទ្យាល័យព្រះអិនកោសាព្រះអិនរសាខ្ញុំរៀននៅព្រះអិនកោសាអ្នកគ្រូជុំរតនារីនាយិកាសាលាព្រះអិនកោសាអនុវិទ្យាល័យមិត្តភាពខ្មែរជប៉ុនព្រះអិនកោសាឈ្មោះផ្លូវការដែលកូនសាហាថាព្រះអិនកោសាព្រះអិនកោសាតាមពិតឈ្មោះសាលានឹងផ្លូវការគឺមិត្តភាពខ្មែរជប៉ុនព្រះអិនកោសាអនុវិទ្យាល័យមិត្តភាពខ្មែរជប៉ុនព្រះអិនកោសាបាទនៅក្នុងវត្តកោសានឹងបាទគឺមានសាលាអនុវិទ្យាល័យមួយសាលាដែលខ្ញុំបានធ្លាប់រៀនក្នុងខេត្តសៀមរាបដែរបាទនៅឆ្នាំ2000រហូតដល់2003ខ្ញុំរៀននៅនោះខ្ញុំរៀននៅសាលាព្រះអង្គកសាហ្នឹងខ្ញុំឡើងពីមុខនេះហ្នឹងចាប់2000បាទដើមឆ្នាំ2000បាទដើមឆ្នាំ2000ពួកអីចុងឆ្នាំ2000ឬឆ្នាំសិក្សាក៏ឡើយយើងមិនចុងឆ្នាំបាទតបាទត្រូវហើយចុងឆ្នាំ2000នេះសរុបមកគឺពីត្រឹមដែលខ្ញុំរាយរ៉ាប់មកវាអស់4អាគីហើយអស់4អាគីហើយ4អាគីហើយចាប់ពីមតីរហូតដល់ត្រឹមនេះនេះកន្លែងដែលខ្ញុំឈរនេះគឺពីមុនអាគីចាស់មួយបែរមុខទៅផ្លូវបាទបាទណោយសម្រាប់ជនដែរនេះណាចង់និយាយថានៅទីនេះវាដងគាត់ដាក់ក្បាលបានទេតែដាក់ក្បាលគឺក្មេងដែលរឿតចាយវាគឺបាទគាត់មកដល់ដើរគឺកាត់យោណាដូច្នេះអត់បានទេតែចង់សត់ដោះក្បាលដាក់ក្បាលវិញដាក់សត់បាទប៉ុន្តែវាទឹកនៅនេះវាសបោបែបហ្នឹងទៅក្រុងសៀមរាបវាសបោបើតាវ៉ានបើតាអីប្រព័ន្ធតយោទឹកអីគេមានបាទប្រព័ន្ធតយោទឹកមានដូច្នេះហើយដងស្នប់មិនសូវបានប្រើទេប្រើធម្មតាទឹកបូមទឹកដោយសារតំបន់នេះសម្បូរទឹកក្រោមដីអាចជីដងជីអីចេញបាទអាចជីដងជីអីចេញ
នេះបិទទឹកអស់ហើយដោយសារខែនេះខែគេសម្រាអាកូវីដនឹងកូវីដ19នឹងធ្វើឲ្យសិស្សសាលាមិនបានរៀនសូត្រសោះបាទហើយអាគីខាងនោះគឺអាគីសាលាហ៊ុនសែនសៀមរាបអាពីដើមឡើយសាលាមុខនេះទាំងអស់បាទទាំងអស់ហ្នឹងគឺសាលាមុខនេះបាទខាងនោះមុខនេះបណ្ណាគីបច្ចុប្បន្ននៅហ៊ុនសែនសៀមរាបអាគីថ្មីទាំងអស់បាទពីមុនគេហៅកូស្មូអនុវិទ្យាល័យកូស្មូប៉ូលីតានបាទឈ្មោះពេញពីដើមឈ្មោះពីដើមឈ្មោះអនុវិទ្យាល័យកូស្មូប៉ូលីតានបាទជំនួយសប្បុរសជនជនជាតិជប៉ុនសហគមន៍ជនជប៉ុនដែរបាទកូស្មូប៉ូលីតាននេះមុនឡើយគឺសាលាមុខនេះទេបាទសូមបញ្ជាក់ដល់បងប្អូនសិស្សានុសិស្សក្រោយក្រោយឲ្យបានយល់បាទសាលាមុខនេះទាំងអស់បាទអត់មានសាលាកូស្មូប៉ូលីតានទេពីដើមគឺសាលាបឋមសិក្សាមុខនេះទាំងអស់តែបច្ចុប្បន្នគឺសាលាហ៊ុនអនុវិទ្យាល័យវិទ្យាល័យហ៊ុនសាជឿនរៀបបានស្ថានភាពបាទដោយសារសាលាយើងឈប់ប្រហែលថ្ងៃនោះដោយស្លឹកឈើរុះសម្បាប់ហើយនេះគឺខ្ញុំសូមបញ្ជាក់បាទនេះគឺអាតូបនំបាទតូបនំតូបបាយអាហារសម្រន់បនសិស្សពេលចេញលេងណាបាទនេះសម្រាប់អស់ហើយសម្រាប់ពេលវ៉ាខោអសំទោពេលជំងឺកូវីដ -19 និងកូវីដ -19 ហ្នឹងគឺឈប់សោះឈប់បាទឥឡូវបងប្អូនឃើញទេមានដែលខ្ញុំដាក់ចំហ្នឹងគឺមានគ្រឹះអាគីចាស់មួយក្នុងចំណោមអាគីចាស់ទាំង4អាគីនៅសម័យដែលជំនាន់ខ្ញុំរៀននោះដល់ពេលគេធ្វើអាគីថ្មីគឺធ្វើលក្ខណៈបែបនេះបែបមុខទៅលិចហើយខ្ញុំចង់បញ្ជាក់មួយអាគីចាស់ដែលខ្ញុំធ្លាប់រៀននោះគឺបែបមុខមកផ្លូវបាទមកផ្លូវគឺបែបមុខមកខាងនេះបែបមុខមកខាងនេះផ្លូវអានេះផ្លូវឡានផ្លូវម៉ូតូអីគេជិះណាបាទទៅសង្កាត់កូចោទៅមណ្ឌលសុខភាពកូចោបាទទៅវត្តកូចោទៅវត្តថ្មីហ្នឹងគឺជិះផ្លូវនេះបាទជិះផ្លូវនេះឯងបាទហើយអាគីទាំងអស់នេះដែលខ្ញុំមើលឲ្យចំនេះគឺសាលាហ៊ុនសែនសៀមរាបបាទអនុវិទ្យាល័យហ៊ុនសែនសៀមរាបពីមុនសាលាកូស្មូប៉ូលីតានអតីតកាលហើយនៅជិតនៅឯអាគីនេះមានដងមួយដងនៅចំណុចខ្ញុំរៀននោះគឺធ្វើនៅឆ្នាំ1991នេះអាកន្លែងជិតស្តែនទឹកនេះអាកន្លែងជិតស្តែនទឹកហ្នឹងបាទហើយម្ដុំហ្នឹងឯងកន្លែងប្រគន់មុខប្រគន់ឯហ្នឹងឯងគឺគេធ្វើដងលូមួយដែលសម្រាប់ឲ្យសិស្សប្រើប្រាស់